មានប្រាក់មានកាក់ចង់ទៅណាក៏បានអត់ប្រាក់អត់កាក់ជាប់បរះគេហាមុខមានសញ្ញាសល់ត្រឹមតែដានពូជខ្មែរអ្នកលេខហែកមេក៏បានមិនចង់ឲ្យចាំឈ្មោះខ្លាចរបួសអ្នកក្លាហានចង់ឲ្យអ្នកបួសលុះតែថ្ងៃអវសានពេជ្ជឃាតក្បែរខ្លួនដែលមិនអាចនឹងស្មានបែកទៅជាក់ជាប់ទៅកាក់តែក្តៅហួសប្រមាណមូលមេឃមូលកាយជួជាមួយកញ្ឆាដេកជប់ឡើងមកស្អុយធំក្លិនតស្រាក៏ស្នែខ្វះស្រីខ្វះជាតិកញ្ញាឆ្អែតនឹងនៅជីវិតសុំតស្រាមួយការមូលមេឃមូលកាយជួជាមួយកញ្ឆាជប់ឡើងដេកជក់ធំក្លិនតស្រាខ្វះស្រីខ្វះស្នែខ្វះជាតិកញ្ញាឆ្អែតនឹងនៅជីវិតសុំតស្រាមួយការ